Nong Sekday Jun Dam Nang, Dam Dam Bong Ni Lok, Richard Rogers, Ban Aha Theatre, Okretakam, Dal Puvia Ban Propert Knong Yutania Kamuni, Rumian, Kitakam, Kabang Kum Jum Li, Prichia Poloko, Ka Chap Kum Kang, Tang Rum Lob Bumpian, Ka Twertuk Bumanen Group with He, Nung Umper A Manusutor, Dot Tate. Lo Richard Rogers, that Jew Dam Nang, Plouch Bab Rabajun Rong Kro. ក៏បានបង្ហាញភ័ស្តុតាងជូន75,000 ឬ 6% នៃប្រជាជនខ្មែរទាំងមូលបានត្រូវប៉ះពាល់យ៉ាងយ៉ាប់យ៉ឺនដោយអំពើច្បាប់យកដីធ្លីនៅកម្ពុជាហើយក្នុងនោះក្រិនតែនៅទីក្រុងភ្នំពេញតែមួយប៉ុណ្ណោះប្រជាពលរដ្ឋ 14,000 ស្រ្តីទុក្ខវេទនារស់នៅដោសត្វធៀតក្នុងជំរំដែលគេហៅថាទីតាំងលំនៅថ្មីដោយត្រូវប្រឈមនឹងអសន្តិសុខខាងអាហារនិងជំងឺដំកាត់យ៉ាងជោកជន់ក្រៅពីនេះជនជាតិភាគតិចក៏ត្រូវរងទុក្ខវេទនាយ៉ាងហួសហេតុផងដែរដោយពាក់កណ្ដាលនៃប្រជាពលករបស់ប្រជាជនភាគតិចទាំងនោះបានត្រូវបង្ខំឲ្យចេញពីទឹកដីដូនតារបស់ពួកគេ បាទខាង ICC ក្នុងប្រមាណឆ្នាំក្រោយនេះបានទទួលការជូនដំណឹងទាំងនេះហើយតែទើបតែនឹងថ្មីថ្មីនេះប៉ុណ្ណោះដែល ICC បានងាកមកយកចិត្តទុកដាក់នឹងអូក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិដែលបង្កឡើងដោយនយោបាយរបស់រដ្ឋាភិបាលការនេះធ្វើឲ្យក្រុមជនរងគ្រោះមានសង្ឃឹមថានិទានភាពជាពិសេសនៅកម្ពុជានឹងលែងបន្តទទួលការមិនអើពើ ពីអន្តរជាតិទៀតហើយរដ្ឋាភិបាលខ្វាងបានបំពេញច្បាប់មកយូរឆ្នាំហើយគួរតែដល់ពេលពួកវាទទួលការផ្ដន់ទាទោសពីតុលាការយុត្តិធម៌ខ្នាតអន្តរជាតិមួយនេះបានហើយបាទម្សិលមិញខ្ញុំបាទបានជម្រាបថាយោងតាមលោក Richard Rogers ក៏បានឆ្លើយថាប្រហែលជាឆាប់ឆាប់នេះនឹងបានទទួលការពិនិត្យពិចារណាហើយខាងក្រោមនេះគឺជាបទសន្ទនារបស់ខ្ញុំបាទជាមួយនឹងលោកមេធាវីជនជាតិអង់គ្លេស រឿងនឹងវាសាច់ទៅនឹងលើកត្តាច្រើនយ៉ាងគឺវានៅនឹងទឹកតាងវានៅនឹងប្រេរីអញ្ញាដែលអាចនឹងបន្លែងឲ្យករណីនឹងវាកាន់តែមមួនហើយវានៅនឹងថាតើជន់សង្ស័យពីប្រតិកម្មយ៉ាងណាទៅនឹងការចោទប្រកាន់វានៅនឹងបញ្ហានយោបាយក្នុងខណៈនោះថាតើពួកអស់នឹង ប្រាថ្នាចង់ឲ្យបណ្ដឹងបន្តដំណើរការទៅមុខទៀតឬមិនចង់ក្នុងកាលៈទេសៈណាមួយនោះមកពីអីចឹងហើយបានជាវាពិបាកនឹងជម្រាបជាមុនថាវានឹងស៊ីពេលយូរឬឆាប់គ្មានវិធីណាងាយៗដែលយើងនឹងអាចដឹងបានឡើយថាពេលណាយើងអាចឆ្លងចូលទៅក្នុងដំណាក់កាលមួយទៀត តែខ្ញុំសង្ស័យថាដំណាក់កាលបន្តទៅទៀតគឺយើងនឹងស្ថិតនៅក្នុងដំណាក់កាលខាងមុខនេះរយៈពេលពី3ឆ្នាំមុនដែលតុលាការនឹងចេញដីកាបណ្ដោះអាសន្នឬដីកាឲ្យចាប់ខ្លួននោះអ្វីដែលសំខាន់សម្រាប់ដំណាក់កាលតទៅគឺតុលាការ ICC អាចនឹងធ្វើនៅសេចក្តីសម្រេចអំពីស្ថានភាពដែលតុលាការនឹងបន្តពិនិត្យពិចារណាហើយការនេះនឹងធ្វើឲ្យពួកមនុស្ស ដែលចង់ធ្វើអូក្រិដ្ឋកម្មត្រូវតែគិតម្ដងហើយម្ដងទៀតមុននឹងធ្វើនៅអ្វីដែលពួកគេចង់ធ្វើនឹងត្រូវប្រើពេលរាប់ឆ្នាំមែនទេ
គឺករណីមុនដែលកន្លងទៅហើយបង្ហាញប្រាប់ហើយថាមិនមែនជារឿងងាយស្រួលនោះឡើយតែវាជារឿងល្អមែនទេដែលតុលាការចាត់យកវិធានការអ្វីខ្លះខ្ញុំមិនដឹងច្បាស់ទេថារឿងនេះកើតមកពីអ្វីយើងនិយាយពីភពសំណាងអ្នកខ្លះថាមកពីសក្តិភ័យយឹមមកពីក្តីអំណត់អត់ធន់មកពីទឹកចិត្តបដូផ្ដាច់ នឹងបំណងខ្លាំងក្លាទៅគេសម្រេចកិច្ចការរបស់គេបានក្រោយទៅជាអ្នកមានអីចឹងបាទអ្នកខ្លះក៏សំណាងល្អកើតបោមានគេរកលុយឲ្យស្រេចទៅហើយឪពុកម្ដាយបានទទួលមរតកមកក៏សប្បាយអឹងហើយទៅតែក៏មិនចេះប្រើសំណាងល្អនឹងឲ្យជាប្រយោជន៍បាទបើយើងស្ដាប់ព្រះធម៌សំដែងដោយព្រះដេចគុណសានសុជារឺ ព្រះធម្មកថាអង្គណាផ្សេងទៀតដែលជាពហុសូត្រចេះដឹងព្រះធម៌ព្រះវិន័យព្រះអភិធម្មគឺចេះជ្រៅជ្រះក្នុងព្រះត្រៃបិដកយើងនឹងដឹងថាអាចដែលយើងហៅថាសុកនោះវាគឺជាទុកទាំងអស់ក៏ប៉ុន្តែយើងជាមនុស្សបឋិជនរាល់តែខ្វល់រឿងការពិតអស់នេះពេកលែងធ្វើអ្វីកើតហើយបាទជាពិសេសជនជាតិខ្មែរដែលមានភារៈខាងផ្លូវចិត្ត ក្នុងការរំដោះប្រទេសឲ្យផុតពីពួកមនុស្សចង្រៃដែលវាកំពុងតែបដូរសភាពរបស់កម្ពុជាមេដាកម្ពុជាមេតុភូមិរបស់យើងនឹងឲ្យទៅជាស្អីផ្សេងទៀតបាទតែយើងធ្វើបានទេខ្ញុំគិតថាយើងធ្វើបានបើយ៉ាងអាក្រក់ណាស់ក៏ស្លាប់ផុតទៅយើងអត់ដឹងខ្លួនអត់ដឹងរឿងទៀតហើយតែក៏មិនប្រកាសថាអីចឹងទេចឹងការស្លាប់ទៅហើយយើងនៅដឹង ក៏មិនដឹងព្រោះមិនតាន់ធ្លាប់ស្លាប់ផងចាំស្លាប់សិនសុំត្រឡប់មកជំរាបលោកអ្នកនាងម្ដងទៀតអ្វីដែលខ្ញុំចង់យល់នឹងគឺចិត្តគំនិតរបស់មនុស្សដែលយើងហៅថាមនុស្សអាក្រក់តើពួកវាគិតយ៉ាងណាវាដឹងខ្លួនទេថាអ្វីដែលវាធ្វើនឹងវាខុសថាមនុស្សគេជេរប្រតិចវាសម្បើមណាស់តើវានៅដេកលក់ស្រួលទេពេលយប់យប់ពេលវាភ្ញាក់មកបាត់ជើងតូចហើយត្រឡប់ទៅដេកវិញដេកមិនលក់យកដៃកងថ្ងាស វាដឹងខ្លួនទេថាវាជាអក្រិតជនដែលប្រឡាក់ឈាមជាអ៊ុយសៀបប៉ាទើគឺអ្នកបន្លំខ្លួនធ្វើឯងត្រឹមត្រូវតាមច្បាប់ប៉ុន្តែជាចោលបាទដោយពួកកាន់អំណាចនៅភ្នំពេញនឹងជាដើមពួកវាជាត្រែតគឺជាជនក្បត់ជាតិឯងជាដេរិឆានខ្ញុំចង់ចូលទៅក្នុងបំពេញក្បាលពួកវាហើយតាមដានការគិត ការពិចារណាត្រិះរិះរបស់ពួកវាតើវាគិតដូចមនុស្សជាទូទៅដែរឬទេឬក៏មើលឃើញតែរឿងថោកទាបលួចប្លន់បន្លំចាក់រុកឈ្នានីសស្អប់គុំគួនតាមសងសឹកអីចឹងបាទខ្ញុំថានឹងមានន័យពីរឿងនៅក្នុងវិទ្យុអាស៊ីសេរីតទៅទៀតហើយតែថ្ងៃនេះក៏ចេះតែមានវត្តអើកបញ្ជូនស៊ីញោមកប្រាប់ឲ្យដឹងពីបរិយាកាសផ្ទៃក្នុងរបស់វិទ្យុមួយនេះ ขณะนี้บ่าเพราะถ้ามนุษย์ดาบองโอนขมายมวยจำนวนท่อมเชื่อถ้าเวียเจ้ามนุษย์ละอเจียวีระจนวีระไซนึงมันเมนเต้บ่าเชียตัวคลายคลายเวียคือจะสัจจะเจาะเปะใบจิมบ่าโฆษณานะอันนี้บ้านมุ่นนึงจุมเรียบเลียขยมสมอคุณโลกทามเอาหนึ่งในสไรลินดาเจเพริเยนเอาประเทศ นิวซีแลนด์บ้านนกกรงออคแลนด์นิวซีแลนด์ได้บ้านพิจารณาประมาจุ้ยวิจุขมาปิภพโลกประจำคายกะกระดามาขนมโกนสมบัติรบโลกโลกทามเอาดาวโจจัดเล่งกําไพรนึงชีวิตหายเคยโลกพิวโคลกติบบ่าโคลกคลายโคลกนั่งสำหรับดะสราติบหรือไอ้นี่คำดังเด้หรือดะตึกอมริตแนวจับนึงจังแก่จันเด็กนึงโลกเสสมาอุดชัยบ่าจุ่มเรียบซัวโลกปู้จะตีกระรบ ก็จะเสียท่าจะตีกระรบปัญหาเข้มยอลว่าจะตีกระรบอันไอ้เต้จะเสียข้อไอ้คละเรื่องธรรมดามุนนี้บันเต็กยอมบาดบานพญาประจูนลูกปูดำใบช่วยวิจุระบอยเยิ้งสำหรับคายกะกระดานิฮายส้มลูกปูจัดใจโดยคายมุนมวยเพะใบจูนลูกปูสำหรับกาแฟก๋วยเตี๋ยวเปิลพริกเพราะท่านามีนเป็นยอลฟังเพราะท่าบอลล้านเตากาสั่งปลาเซะเตาเอาไอ้เมาปลาตีเฮียนเตาเอาไอ้เบียง
ខ្ញុំបាទសូមអរគុណលោកពូម្ដងទៀតដែលបានរៀបរាប់ពីរឿងរ៉ាវគ្រឿងក្នុងរបស់វិទ្យុអាស៊ីសេរីឲ្យពួកយើងខ្ញុំបានដឹងក่อนយើងដែលជាអ្នកស្ដាប់ការអធិប្បាយប្រចាំថ្ងៃរបស់ពួកគេគឺត្រូវស្វែងយល់ខ្លះៗទាំងក្រៅនិងក្នុងរបស់ពួកគេនីមួយៗដែរប៉ុន្តែខ្ញុំបាទក៏សូមអភ័យទោសដែលការស្នើរបស់ខ្ញុំពីរឿងវិទ្យុអាស៊ីសេរី បណ្ដាលឲ្យលោកពូត្រូវមាត់មិត្តអ្នកស្ដាប់វិទ្យុរបស់យើងពីខ្ញុំម៉ៅនិងភារយាចាន់លីដាជ័យក្រុងអូក្លែនញូហ្សេឡង់ I just say that those who were our people today ហ្នឹងហើយก่อนយើងមកก่อนយើងបាទខ្ញុំសូមអរគុណសូមអរគុណលោកអ្នកមួយគូនេះគឺលោកថាម៉ៅនិងអ្នកស្រីចាន់លីដាបាទជាពិសេសលោកថាម៉ៅដែលចេះ ប្រដូចខ្ញុំទៅនឹងឡានទៅនឹងសេះទៅនឹងទីហ៊ានបាទដោយណាប៉ូលេអុងក៏ថាអញ្ចឹងក៏ថាឡាមេម៉ាក់ស៊ូលេកស្តូម៉ាក់ឬក៏ម៉ាក់អ្វីលេកស្តូម៉ាក់កងទ័ពដើរដោយក្រពះអរគុណបាទខ្ញុំអរគុណបាទខ្ញុំជាឡានខ្ញុំក៏ជាឡានជេអឹមស៊ីបាទពន្ទ្រក់ចាស់សម័យបុរាណហើយបើជាសេះក៏ជាសេះខ្ចក់របស់យាយចក់យាយចក់ស៊ូ បាទជាទីហ៊ានក៏ជាទីហ៊ានជើងខ្មៅបាទជើងក្រហមទៅប្រាំងហ្នឹងមិនបាទមានសម្បត់មួយច្បាប់ទៀតពីអ្នកស្រីជីនដានិងក្រុមគ្រួសារផ្ញើមកអធិប្បាយបំភ្លឺអំពីប្រាក់630ដុល្លារដែលខ្ញុំបានទទួលពីម្សិលមិញតាមរយៈ PayPal ពីឈ្មោះសុកសារាអ្នកស្រីសរសេរថាសម្រាប់ប្រាក់ 630 ដុល្លារ ផ្ញើដោយសារ៉ាតាមបញ្ជី PayPal នឹងគឺទី 1 អ្នកស្រីប៊ុនឆេងនិងលោកគីលីតាំងនៅម៉ែលប៊នផ្ញើមក 468 ដុល្លារគឺ 630 ដុល្លារអូស្ត្រាលីទី 1 យក 200 ដុល្លារសម្រាប់មូលនិធិខ្មែរពិភពលោកដែល គូស្វាមីភរិយាទាំងពីរហ្នឹងជាសមាជិកទៅហើយបាទបានគេថាបន្ថែម200ទៀតបាទហ៊ុនទៀតបាទសូមអរគុណសូមអរគុណហើយទី2 167ដុល្លារសម្រាប់វិទ្យុខ្មែរពិភពលោកនេះក៏សូមអរគុណ100ដុល្លារសម្រាប់សានសវិតអរគុណបាទសម្រាប់ខ្ញុំបាទ 162 ឆ្នាំបាទ90ភាសាគឺអ្នកស្រីហៀងលឹមបាទអ្នកស្រីហៀងលឹមជាម្ដាយធំដែល love to hear her name on there អត់ទោសសំសាយបន្តិចថាអ្នកស្រីហៀងលឹមចូលចិត្តលីឈ្មោះរបស់គាត់ផ្សាយតាមវិទ្យុបាទបាទសូមអរគុណម្ដាម អ្នកម៉ែ90ណោះអូយអាយុវែងនេះវែងហ្នឹងអូខេអរគុណបាទសូមអរគុណហើយសម្បត់របស់ជីនដាសរសេរថាសូមអរគុណម្ដងទៀតដែលខ្ញុំអានរឿងអង្ការជាណូណាអ្នកស្រីប្រាប់ថាបេះដូងគ្រុកដាក់ភ័យគណៈដែលបានលឺ យីទៀងត្រូវចោលប្លន់ហើយកូនពៅរបស់គាត់គឺអង្គារានឹងបិះតែនឹងត្រូវពួរអាចោវារំលោភបាទក្នុងពេលនោះក្នុងពេលអស់នោះគឺគ្រួសាររបស់ចិនដាក៏រស់នៅក្រោយវត្តរំដួលនោះដែរគឺមានទាំងអស់គ្នា 6 នាក់អ្នកម្ដាយដែលជាស្រីមេម៉ាយហើយនឹង កូនជំទង់ជំទង់កូនស្រីជំទង់ជំទង់3នាក់ព្រមទាំងក្មេងស្រី2នាក់ផ្សេងទៀតកាលណាគិតពីរឿងហ្នឹងរំលឹកដល់អតីតកាលហ្នឹងក៏ដូចជាអរគុណទេវតាដែលទាំងអស់គ្នាបានទទួលសវត្ថិភាពមិនត្រូវចោលប្លន់ឬក៏ធ្វើបាបអីនោះបាទបាទខ្ញុំសូមអរគុណបាទខ្ញុំចេះតែប្រែគេទៅសេជាអង់គ្លេសមកប្រែមិនបានស្រួលបួលទេសូមអរគុណ ដែលជួយហើយខ្ញុំនឹងចាត់ការតាមនឹងបាទចំពោះសមាជិកមូលនិធិខ្ញុំបើហើយជាត្រូវជំរះ
ហើយបញ្ជីនឹងឡើងវិញប្រវិជ្រានពេចចង្ការមានការច្រឡំចំនួនមនុស្សចំនួនអីបាទគាត់ពីដងអីហ្នឹងអឺយើងមិនតិនបានសមាជិកថ្មីច្រើនទៀតទេនៅដដែលតែចំនួនប្រាក់ក៏កើនឡើងបាទខ្ញុំនឹងធ្វើតាមដែលបានសន្យាហ្នឹងគឺត្រូវយកទៅបញ្ចូលនៅក្នុងមួយទូរស័ព្ទបាទគណនាថាមិនតិនធ្វើទេពេលនេះ សូមពេលទំនេរបន្តិចដូចជាមិនចេះទំនេរសោះចេះតែមានរឿងមួយថ្ងៃមួយថ្ងៃបាទសូមអភ័យទោសបាទនិយាយពីមូលនិធិលោកជុំគិរីទៅតែនឹងបានប្រាប់ខ្ញុំថាលោកបានទទួលសញ្ញាបត្រសមាជិកភាពបាទជា Certificate of Appreciation ដែលលោកគួយលាក់គីញ៉ាំវិភាគីនៅញូវយ៉កបានផ្ញើទៅជូនលោកហើយសូមអរគុណ លោកគួយហើយអរគុណលោកឃីស្រៀងបាទនៅប្រទេសអាល្លឺម៉ង់ដែលជាអ្នកឌីហ្សាញតែជាអ្នករៀបចំធ្វើសញ្ញាសាធិវិកេតនោះហើយក្រៅពីនេះខ្ញុំក៏សូមអរគុណលោកគួយវុទ្ធីព្រំពីអេឌីសិនអ៊ីលីណយសហើយនិងលោកវាសនាកូនខ្មែរពីអូក្លាហូម៉ាដែលម្នាក់ៗបានផ្ញើជំនួយត្រួតត្រងវិទ្យុយើងសម្រាប់ខែកក្កដា មកផងដែរសូមអរគុណបាទបាទសម្ដេចព្រះសង្ឃរាជជួនណាត្រង់មិនបានទឿនថាកុំប្រើពាក្យថាពលឹកទៅនោះខ្ញុំច្បាស់ជាសូមអរគុណលោកអ្នកនាងទាំងអស់គ្នាជាពលឹកជាពំខានឡើយដែលបងប្អូនកូនក្មួយខ្មែរអ្នកជាទាំងអស់បានជួយឲ្យវិទ្យុយើងនៅរស់រានមានជីវិតបានរហូតមកដល់សប្តាហ៍នេះ បាទថ្ងៃនេះយឺតយ៉ាវណាស់មានមិត្តអ្នកស្ដាប់ខលមកសួរថាភាគ២បាត់តនាម៉េចមិនឃើញឃើញតែភាគ១បាទនេះក៏ម៉ោង២រំដាប់យប់នៅស្រុកសៀមហើយស្មើនឹងម៉ោង១ថ្ងៃរសៀលនៅអាមេរិកឯណោះក៏នៅមិនតាន់ក៏នៅមិនតាន់ឡើងលើអ៊ីនធឺណិតនៅឡើយបាទធ្វើមិនតាន់រួចបាទព្រោះនិយាយបានបន្តិច ក៏មានទូរស័ព្ទមកហើយថ្ងៃនេះមាននាត់ជាមួយនឹងមេធាវីនៅហ្វីឡាដែលហ្វៀដើម្បីជួយឃោសនាជម្រាបដល់បងប្អូនខ្មែរនៅហ្វីឡាបាទឲ្យបានជ្រាបថាបើសិនជាមានបញ្ហាផ្សេងៗមិនថាគ្រោះថ្នាក់ពេលធ្វើការឬក៏គ្រោះថ្នាក់ចរាចរណ៍ឬក៏ស្អីនោះមានអ្នកច្បាប់បាទគឺមេធាវីពូកែពូកែគេជួយ ដើម្បីបានមកនៅអ្វីដែលយើងគួបានយើងមិនទៅប្លន់ទៅគៀបសង្កត់យកពីអ្នកណាទេប្រកាសហើយពួកមេធាវីគេបានលុយពីយើងពីព្រោះគេចាយភាគរយក៏ប៉ុន្តែបញ្ហាវានៅលើយើងដែលជាជនរងគ្រោះនោះគួរតែបាននៅអ្វីដែលយើងគួបានបាទភាគច្រើនដែលយើងមិនដឹងវិធីយើងមិនស្គាល់អ្នកដែលគេចេះធ្វើការទៀមទាជំងឺចិត្តឬស្អីហ្នឹងយើងខាតបាទ បាទចាំថ្ងៃក្រោយខ្ញុំនឹងជម្រាបពីរឿងនេះហើយម្យ៉ាងទៀតរវល់នោះគឺពីព្រឹកមិញហ្នឹងតាំងពីម៉ោង5ព្រឹកនោះខ្ញុំក្រោកមកដើម្បីទៅដើរវាយ golf បាទ18លោលេងដើរហ្មងជាស្នាជើងយ៉ាងសំខាន់ព្រោះខ្ញុំអង្គុយនៅតែនឹងតុកហើយច្រើនតែរមូលក្រពើបាទកំពួនជើងនឹងរមូលក្រពើចង្កាគេសែងចេញមកត្រាប់អញ្ចឹងពីដើម ប៉ុន្តែឥឡូវនេះស្រាប់តែដើរបានត្រូវអរគុណប្រពន្ធបាទព្រោះតាអង្គុយយូរបន្តិចគេដេញឲ្យទៅដើរជុំវិញផ្ទះ4-10ជុំឯហ្នឹងការនេះធ្វើអាចដើរវាយ golf បានទាំងដែលកាលនៅសហរដ្ឋអាមេរិកខ្ញុំជិះតែរទេះទេព្រោះខ្លាចរមូលក្រពើបាទខ្ញុំអាយុ70ឆ្នាំហើយអាចលេង golf បានហើយលេងបានមិនអក្រក់ពេកទៀតបានគេថាលេងបានក្រិនបើ នេះក៏អាចហៅថាជាសេចក្តីសុខផ្លូវចិត្តបានមួយដែរបាទអរលោកអ្នកនាងមានស្ដាប់ជាទីគោរពរាប់អានយ៉ាងណាយ៉ាងណីខ្ញុំក៏ត្រូវសូមជម្រាបលាព្រោះដល់ពេលហើយយឺតពេលទៅហើយផងបាទសូមជម្រាបលា